ជាឋានដំណើរមានហេតុការអីបានជារំជើបរំជួលដល់ឋានស្ទើរដំណើរមិនបានប្រហែលជាឋានដំណើរមានហេតុការអីហើយបីចុងទេវតាមិនបងអង្គទេបើទឹកទៅចាក់មើលទៅឋានដំណើរអូបើបន្តទៀតបញ្ចឹងហៅទេពធីតាមកសួរសាកគ្នាវិញឲ្យទេពធីតាដឹងទៅឋានដំណើរនោះមានហេតុការអីចុងទេពធីតាដំណើរអស់ហើយអើទេពធីតាអូយតែទីណាអ្នកនៅនឹងទេឬប្រពោម្ចាស់បងខ្ញុំម្ចាស់នៅទីនេះទេម្ចាស់បងខ្ញុំនៅនឹងណាមកនៅនឹងអ្នកចេញមកអាយមានកិច្ចការសំខាន់ណាស់នៅនិធានរបស់យើងថ្ងៃនេះប្រពោម្ចាស់បងខ្ញុំម្ចាស់ទៅហើយតើទេទីណាមកមកជិះយោអត់ចាំមកហើយជិះទៀតនឹងចំណាំថាអញ្ញាក់ហ្នឹងញាក់ហ្នឹងទៅខ្លះអូចាំហើយទឹកមាត់ណាដែលទៅទេមកតាមកយីមិនក្រើកអីខុសគេអើយក្រើកស្អីអាក្រោមនោះឈ្មោះអាក្រោមពេលជើងហ្នឹងឯងនេះជើងហ្នឹងឯងឯងមិនវាហូរទៅបាត់ហើយនេះហូរអីគេមិនណាណាទៅដល់ដីជើងដល់ព្រៀងណាថាសុខសៃទៅអស់ហើយនឹងអាមេជើងនេះខ្ញាំនេះអូអង្គញាក់ជើងធ្វើអើអមកកំប្រេះប្រាស់មកធ្វើប្រេះប្រាស់បាត់រាប់ហើយទៅថ្ងៃទេជើងចាស់បងនោះអូមិនអត់ចោលហ៊ាននិយាយទេទេទីណោខ្ញុំអត់ចឹងចម្លែកចម្លែកវាអត់ញាក់អត់មានអីទេអូមិនវាបុកយកគ្នាមកបុកយកគ្នាបុកស្អីបុកគេបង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 ណាទៅបុកគ្រឿងបុកលហុងហ្នឹងហើយស្អីគេបុកបុកពោះអូបុកពោះនឹងយីផ្លែលុកអីចឹងហ្នឹងវាផ្លែខុសពីគេអញ្ចឹងវិញទេទីណាកុំនៅចំពីមុខខ្ញុំអូក៏ចឹងពេលដែលវាបុកម្ដងម្ដងខ្ញុំយ៉ាក់ទុកតាមរូបទៅជុលអីទៅអញ្ចឹងមិនកើតទេហួយទេទីណាឯងជាស្រីខ្ញុំជាប្រុសខ្លាចវាអាបាត់ហើយចំណាំអីអត់ដល់បុកចុះអូយនិយាយទៀតតិចតិចគេចំណាំអីអត់ដល់បុកហ្នឹងហ៎ពេលវាបុកពោះខ្លាំងអញ្ចឹងចំណាំតបានជុលអូបានជុលហ្នឹងជុលអីគេជុលជុលម៉ាជុលជាមួយស្អីគេអោពេលបុកពោះអញ្ចឹងចំណាំតបានជុលជុលអីជុលជាមួយពោះហ្នឹងពោះណាពោះនេះអឺតើយូរអីគេមកប៉ៃទៅជុលជាមួយពោះនោះបាត់ខ្មៅមកខ្លាក់អីបងប្អូនលោកតាតបងគញូមកមកសាប់មកបងប្អូនលោកតាមកជុំសំតើថ្ងៃមុនគេទៅសុំអូសុំអីគេម៉ានគេទៅសុំអីសុំអីម៉ានទៅសុំលេខឆ្នោតវិញឲ្យភ័យរករាល់អូមិនទៅសុំកូនសុំកូនអូចាំបាត់លោកតាទៅណាបងសុំទៅលោកតាហ្នឹងឯងសានលោកតាមកសុំទៅលោកតាហ្នឹងបងខ្ញុំណាមែនដល់វាឯងចង់បានសុខមកមកហ៊ានទេខ្ញុំចង់ទៅហ្នឹងឯងឯងចង់បានកូនឯងនេះចេះទៅណាទេទីកាព្រះពងចាំមកទៅមិនកើតទេមានតែបើកទឹកទៅចាក់មើលទៅឋានកដាលឲ្យហើយហើយទៅវិលហាដឹងមិនថាអញ្ចឹងណាជាលោះជើងបតោងស្មាតោងស្មាយធរណាធរណាសត្វតធរហើយតោងស្មាសវាក្បិនអត់ទៅទេច
ស្អីគេអូយមកជុលណាទៅឡើងឡើងអញផ្លិតទៅហើយនេះបតាស្មាសវាក្បាលបានតិបតាយអូកាន់ផ្កាដល់វេទយុងសាប់ទៅឡូតោះសាប់ទៅឡូអញ្ចឹងមកចែអើយអ៊ីស្អាតស្អាតតើទេពធីតាអូយហូចអីធ្វើស្អីយកមើលអក្សរាចារនៅខាងក្រោយនឹងទេពធីតាពិធីកាត់សក់អូកាត់សក់ប្រកបសេរីតែខ្វះដូចជាកត្រៃមាសក្រាស់ប្រាក់សម្រាប់កាត់សក់ប្រកបសេរីដល់អ្នកទាំងពីរមានសេរីសួស្តីព្រោះអ្នកទាំងពីរជាគូតាំងពីអតីតគូតាំងពីឋានលើនៅទៅនៅទេពធីតាអូមានជាកត្រៃនេះប្រាក់ប្រាក់សម្រាប់កាត់សក់ប្រកបសេរីដល់អ្នកទាំងពីរនោះត្រាយកពីឋានយើងទៅមើលទៅស្អាតស្អាតណាស់កូនកំងកូនកំងឋានកដាលបណ្ដាអញ្ចឹងណាចុះទេពធីតាឯនេះហោះមុខទៅទេវតាហោះមុនលបោតអងខោអាវសល់តវ៉ែនៅតាទេវតាហោះវឹងលីស្រវាងហោះលបោតអងខោអាវសល់តវ៉ែនថាដូច្នេះតម្រង់ទៅខាងណាគិតចូលកានីដាឬសហងបុរីម៉ែត្រៀបត្រាពេញផែនដីដូច្នេះហៀវហោះចេញពីសង្ហងបរិយអាត្មាគ្មានថ្មីទៅលេងប្រទេសបារាំងត្រឡប់មកប្រទេសកម្ពុជាវិញមិនតន់មកអញ្ចឹងយើងទៅលេងត្រឹមបារាំងជិតក្រុងអូងាកទៅហ៊ីបបារាំងមកពីឋានលើមកទូទូមកដល់ឋានកដាលភុំភុំស្អាតណាស់ស្រីកដាលនៅកូនដល់បានព្រះរាជាស្ដេចទេវតាប្រែកាលទូជាមនុស្សលោកឲ្យស្អាតអស្ចារ្យណាស់អូតារាឈឹមរៀងអូតារាទេនោះលបីឲ្យពេញទូរទស្សន៍អូហើយតារាអីបង្ហាញតែពី
ក្រោយទេបងអូអូស្តាយបងអូអូស្តាយបងឯងចាស់បងឯងជឿចិត្តឲ្យអាក្រោយគេហ្នឹងហើយស្តាយបងអូស្តាយអន្តរជាតិអូយបងជ្រឹងព្រោះម៉េចបងអូនេះជំរៀងប្រាប់ថាបងនេះជំរៀងអូចិត្តត្រូវហើយខ្ញុំតែជំរៀងដែរតើបងឯងនិយាយមិនឲ្យនេះជំរៀងដែរស្អីគេដាក់ជំរៀងហ្នឹងណាអូតែជំរៀងស្អីមកក្បែរក្បាលដូចស្វាចឹងហ៊ីបងដូចស្វាអឺអ្ហ៎អ្នកជំរៀងអ្នកជំរៀងស្ដាយថ្មីដែរអូស្គាល់នឹងស្ដាយដែរល្បីឲ្យពេញតពុយអូល្បីពេញពុកអូអូនឹកភ្លេចទៅតែខ្ញុំវាអត់អាចធ្វើទេខ្ញុំក៏ល្បីដែរណាអូនឹកមើលចាំមិនអាចឃើញយកអត់ខ្ញុំល្បីត្រពោះដែរតាហ៊ីចាអូយមានឯងល្បីដែរចាល្បីត្រពោះយូរហើយបងអាចអត់ដឹងទេនេះមានតែឃើញហ្មងបងឯងនឹកមើលតោះលោកតោះស្ទឹកយក3ឯងមកអត់ដែរឃើញមិនតិចអូចឹងអូអូបងឯងមកលោកបីគ្រប់ប៉ុកលោកឃើញចឹងស្អាតពេកទេបងអត់ស្គាល់មកនេះមកក្រយហ្មងទេម៉ាស៊ីនហូរនេះទេ
ៅជាម៉េចយើងបងប្អូនខ្ញុំណាអីបងប្អូនមកជុំមកមិនគុំមិននិយាយថាមានបងប្អូនអូយអាប់ទឹកបងប្អូនខ្ញុំបាត់យូរហើយអូយខ្ញុំឡាយគាត់តាំងពីសម័យពលពលម្ល៉េះបងខ្ញុំគិតខ្ញុំអោបថាបងថាមិនត្រឹមមកថាវាទីអូយតែគេណាស់តែមិនគាត់ស្អាតជាងឡាយបងមកហើយគាត់ដាក់ជំរាមជាងឡាយទៀតមកស្មារតីអូនឡាយមិនអើទៅយូរទៅនឹងមកពីណាអោយមកអោបថាបងប្អូនអេខ្ញុំសួរមកមកដល់បងប្អូនមែនបងប្អូនបងប្អូនហ្នឹងឯងមិនចឹងបានឡើងគ្នាហេហេច្រើនទៅដូចមកគេបែកគ្នាពីសម័យពលពលគេចុះបងឯងគេមើលតាំងពីសម័យនឹងមកហ្នឹងបានអូយយូរប្រហែលហ្នឹងគាត់ហាមខ្លាចទីហុកហ្នឹងពីទៀតហុកហ្នឹងបើសាច់គាត់ចាំមិនសាច់គាត់ចាំមិនដូចបងឯងគាត់មិនត្រឡោដូចខ្ញុំហ្នឹងគាត់ទេគាត់អត់ត្រឡោទេព្រោះគាត់សាច់ចាំលើលើខ្ចីហ្មងខ្ញុំខ្ញុំមិនចូលចិត្តអូបារីខ្ញុំមិនចូលចិត្តខ្ញុំទៀតខ្ញុំមិនចូលចិត្តហូបមើលពេញនៅបានតឡៃឥឡូវខ្ញុំសុំសួរបងខ្ញុំតិចណាគាត់អាយុច្រើនហូបអីហើយយ៉ាងម៉េចណាចិត្តហើយចិត្តអ៊ុយចុះទេប៉ុនបងមិនមកហូបអីអ៊ុយគាត់ទៅបួនទៅគាត់ទៅគាត់ទៅគាត់ទៅចុះបួនតាហាទៅទៅបួនហូបទៅទៅបួនណាចាតែគាត់បាត់ទៅមិនហត់ទៅបោះហួរទៅបោះអោហួរទៅបាទពុកពុកសក់សក់ពុកសក់ពុកសក់ចាំរកមកខ្ញុំបាត់ទៅចាជម្រាបសួរបងចាអូយបងឯងសុខសប្បាយទេបងចាបងឯងសុខបងបងអីទៅរងថ្ងៃគ្រូបងអូគ្រូបរៀនអូយបងឯងបកកាយម្ល៉េះអូយបងឯងយុចាំណាមកតែពីខ្មែងណាស់ទេហើយបើគ្រូបរៀនទៀតផងឯងទីប្រហែលបរៀនហ្នឹងអត់ទៅទីឡាយហ៎អូហើយអញ្ចឹងបងឯងឈ្មោះអីនេះផ្លែឈ្មោះបងឯងនេះនឹងបាយគឺយូរពេកបងថាម៉េចឆាយាអូយប្រលឡាបងឆាយាអូយខ្ញុំបាយបងឯងសបៃនឹងជិះផ្លែឈ្មោះបងឯងណាបងហើយបងឯងនេះចេះជិះអីដែរអូចេះតិចតិចបងឯងបាទតិចតិចចេះបាត់អីគេឥឡូវបងឯងជិះមកបាត់ទៅបងការក្នុងចិត្តការីក្នុងចិត្តអត់អបាត់ហ្នឹងគេរៀនតែឯងតើដល់គេការីក្នុងចិត្តហ្នឹងតែឯងយកចិត្តទៅបងឯងជ្រៀងអញ្ចឹងតែខ្ញុំរាប់ឲ្យគ្នាណាឥឡូវជឿមុនគេលេងមកតាមក្រោយណា1 2 3ការីរំដួលទៅតាមគេថាI'm not afraid to die.
ត់ជួចចិត្តណាបាត់ពីដើមហើយមកអញគ្រឹងព្រោះតាខ្លាហាមកបង្ហាញចិត្តខ្លាចុះដែរតែគាត់ចិត្តហ្នឹងហ្នឹងអេហើយបាត់ខ្លាចមកពីណាទៅគួរចិត្តហ្នឹងហាមអីគួរចិត្តគួរចិត្តគួរចិត្តអីគេគួរចិត្តមិនមែនតែកូនគ្រូពេទ្យចិត្តជ្រៀងបាត់គ្រូភ្លេងសំបងចិត្តខំពេញមុនចិត្តខំពេញមុនដែលខ្ញុំស្មានថាសុភាពនឹងសក្តិសិទ្ធិបើក៏អោនទុកឲ្យព្រៃទំបាំងចិត្តខ្វៃទុកឲ្យសោកសៅអ្នកប្រុសខ្ញុំជំរាបសួរសុខសប្បាយអូយឥឡូវកម្មវិធីគីតាបងប្អូនបែកគ្នាយូរតាំងពីសម័យប៉ុបប៉ុបសម័យប៉ុលពតហ្នឹងហើយនិយាយរឿងសម័យប៉ុលពតខ្ញុំបែកប្អូនស្រីមួយដែរតាហ្នឹងបែកពីសម័យប៉ុលពតខ្ញុំមើលទៅមុខដូចដូចនៅប៉ុនខ្ញុំគាត់ទៅថាខ្ញុំនេះអត់និយាយថាខ្ញុំគាត់ថាប៉ុណ្ណឹងចង់រត់ចេញទៅក្នុងបែកមើលមកខ្ញុំស្អាតបែកបែកគ្នាយូរចឹងថាមកអត់ទេអើបែកគេថាអត់ចឹងហើយបែកបងឯងអៀនអីគាត់នេះឥឡូវកម្មវិធីត្រូវទៅថាបងអៀនបងឯងហ្នឹងហើយចឹងខ្ញុំរត់បែកមុខទៅហ្នឹងហើយបែកបែកទៅមកយើងទីនេះមួយទៀតណាឃើញណាពីរពីរចុះសិនស្អីគេពីរកន្លះពីរកន្លះថើបមិនមិនដឹងវិញចាំមើលយាយអូនជួយយាយអូនជួយមើលខ្ញុំអត់ដឹងឡើយពីរកន្លះពីរអូអត់ទេអីយ៉ាចុះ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 ថាឈប់សិនមកពីខ្ញុំឈប់ហើយបើក៏អរហេតទៅអូអញ្ចឹងអីជួបអបឋមម្ចាស់កម្មវិធីមកផ្លេតមកសាយមីណាលេមីណាសោមីណាអូហ្នឹងហើយបងនិយាយទៅមកកម្មវិធីជាផ្សាយក៏មកវាបានផៅគួយអត់ទេឡានឌីជេសញ្ញាផ្ទះត្រូវេកមានរសជាតិឈ្ងុយឆ្ងាញ់ចាបងនិយាយឌីជេមិនឆ្ងាញ់បងអើមែនអកុយបៃតាកាន់ភ្លើងបានយូរទឹកអាសេចមានរសជាតិឈ្ងុយឆ្ងាញ់ហេបងបៃក៏ទឹកអាសេចឆ្ងាញ់ដែរអញ្ចឹងផ្សាយទៅកំមៅវាបានថើបអូយគេអារម្មណ៍ចង់ថើបទៅយូរពេកខ្ញុំមិនចាប់ចាប់ចាប់ហើយចាប់ហើយដឹកចាំតន់ដល់ម៉ោងដល់ហ្នឹងហើយអរគុណណាស់ក្លាហានណាស់ហ្នឹងតាថោថាថាអីមែនប៉ុន្តែខ្ញុំជឿថាគាត់អត់មានចេះភ័យទៀតតែខ្ញុំសួរថាទៀតថាបើសិនជាថាថាមែនខ្ញុំអររត់ប៉ុន្តែអត់ទេអត់ទេការពិតគាត់ចេះអលូខ្ញុំដែរអូបរោះខ្មែរណាក៏ចេះតែហ៊ានថាព្រឹបព្រឹបព្រាមណាមិនដូចអូតិចនេះក៏ប៉ាតិចនេះក៏ថាចៅសុខក្រៅជឿទីឲ្យយកអរគុណច្រើន